បងប្អូនមើលសម្រស់ភ្នំជីពេលព្រឹកបាទស្អាតមែនតើអានេះភ្នំជីបងប្អូននៅខេត្តកំពង់ធំបាទហ្នឹងហើយស្អាតតែបាទពេលព្រឹកនេះព្រះអាទិត្យរះមកវិកើតស្អាតមែនតើបាទតែខាងនេះតំណាងវស៊ូបាទទើបតែដាំទេ2ឆ្នាំហើយនេះ2ឆ្នាំហើយបាទស្អាតស្អាតណាស់ទស្សនភាព អានេះទៅតែដាំបានមួយឆ្នាំឯខាងនេះហ่ะអានេះផ្លូវទៅផ្ទះខ្ញុំអីបាទគាត់ថាយើងថតបន្តិចបាទទុកជាអនុស្សាវរីយ៍បាទអូខាងនេះគេរៀបចំដាំហើយនេះអានេះគេដាំឆ្នាំហ្នឹងឯនេះបាទគេដាំឯតាគាត់ថាវានៅតូចតូចណាបាទតែ2 3ឆ្នាំទៀតណែនអស់ហើយបាទតែខាងនេះគេដាំហើយឃើញទេតែខាងនេះនៅឯង ចឹង2 3ឆ្នាំទៀតដឹងថាណែនណាស់បាទឥឡូវយើងបញ្ចប់វីដេអូនេះបាទភ្នំជីស្អាតមែនតើពេលព្រឹក។